ទី1តវ៉ាកោះគុតសួរថាតើកោះគុតផ្ដើមគំនិតនៃការតវ៉ារហូតមកទល់បច្ចុប្បន្ននេះណាដែលថៃកាន់កាប់ទាំងស្រុងណាសួរថាផ្នត់គំនិតរបស់គណៈប្រជាជនគ្រួសារគាត់ដែលនឹកឃើញរឿងហ្នឹងទេអត់ទេអត់ទេផ្នត់គំនិតប្តឹងទៅតុលាការ ICJ អន្តរជាតិតើអ្នកណាដែលជាបាតកម្មជំរុញឲ្យលើកយករឿងព្រំដែនណាប្តឹងទៅតុលាការអន្តរជាតិគ្រួសារហ៊ុនរបស់ហ៊ុននឹកឃើញទេអត់ទេចរចាបងប្អូនទើបឥឡូវឥឡូវគឺគាត់ប្តឹងគឺស្របគ្នាទាំងអស់បងប្អូននេះពេលដែលគាត់ប្តឹងទៅអត់មានអ្នកទៅប្រឆាំងគាត់ម្នាក់ឯណាគេស្របគ្នាទាំងអស់ក្នុងអំឡុងពេលហ្នឹងនេះសួរថាតើមូសុខហួរសំរងស៊ីអេងឆៃអៀងឬក៏សូនតារាឬក៏អ្នកដតីមានទៅចាប់ដៃជាមួយថៃដើម្បីទៅវាយហ៊ុនសែនអត់អលីងណាអត់អលីងគឺនៅតែទៀមទាឲ្យប្តឹងតឡាការឃើញរក្សាចំហកុំចរចាអធិបតេយ្យភាពប្តឹងសំស៊ីថាប្តឹងជាកញ្ចប់បាទទេផ្ទុយទៅវិញបងប្អូនខ្ញុំឲ្យបងប្អូនមើលផ្នត់គំនិតពីរហ្នឹងរវាងគណៈបកប្រជាជនរវាងខួរក្បាលរបស់គណៈបកប្រជាជនឬក៏គេហៅថាផ្នត់គំនិតហ៊ុនណានិងបកប្រឆាំងខុសគ្នាហើយបកប្រឆាំងណាបងប្អូនគឺអ្វីអ្វីទាំងអស់ដើម្បីខ្មែរមិនដែលទៅមានផ្នត់គំនិតទៅសហការទៅចាប់ដៃជាមួយបរទេសដើម្បីកម្ទេចខ្មែរផោះតាំងបងប្អូនមានឃើញហើយខ្មែរយើងនៅប្រទេសថៃត្រូវគេបាញ់សម្លាប់ពីលឹមកឹមយ៉ាត្រូវគេចាប់ដាក់គុកទាំងប្រពន្ធទាំងកូនត្រូវរត់ឆ្លាត់គ្នាពីមួយទៅមួយត្រូវរត់ប្រផាប់ពភីងគេចាប់បញ្ជូនមកស្រុកខ្មែរអានឹងគឺដោយសារតែហ៊ុនសែននឹងសាមគ្គីជាមួយបរទេសសហការជាមួយបរទេសកំទេចខ្មែរគ្នាឯងសួរថៃមានដែរធ្វើអញ្ចឹងទេថៃណាវាមានដែរឆ្លោះគ្នាទេទោះជាឆ្លោះគ្នាក៏ដោយគ្មានអ្នកនយោបាយណាជាប់គុកជាប់ច្បាប់ដូចកឹមសុខាទេមកគ្មានអ្នកនយោបាយណានិរទេសមានមួយថាក់ស៊ីនប៉ុន្តែឥឡូវទៅវិញបាត់ហើយថាក់ស៊ីននិរទេសមែនទៅចូលដល់សន្តិវិធីហើយគ្រួសារថាក់ស៊ីននៅកាន់អំណាចដដែលឥឡូវយើងមើលកំចាត់កំចាយខ្មែរគ្នាឯងកឹមសុខាជាប់គុកនេះអាអ្នកនៅក្នុងស្រុកឧទាហរណ៍ដូចរងឈុនហ្នឹងស៊ុនចន្ទធីនឹងដកសិទ្ធធ្វើនយោបាយបាទនេះមិនឲ្យគ្នាធ្វើនយោបាយសំរងស៊ីមួសុខហួរអេងជាងថ្នាក់ដឹកនាំគណៈបកហ្នឹងកំចាត់កំចាយគ្នាមិនឲ្យទៅចូលទៅចូលទៅក្នុងស្រុកមែនទេហើយអាអ្នកនៅក្នុងស្រុកហ្នឹងងើបមួយវ័យមួយរាល់ថ្ងៃកំតិចអាកំតិចនៅក្នុងស្រុកងើបមួយវ័យមួយហើយមិនឆ្អែតហើយទៅតាមកំតិចគ្នាទៅដល់ស្រុកថៃទៀតអាស្រុកថៃហ្នឹងងើបមួយវ័យមួយមិនឆ្អែតទេមកតាមកំតិចដល់ស្រុកបារាំងគឺសូនតារាសូនតារាគាត់កំតិចគឺចាប់ឪពុកខ្ញុំជាចំណាប់ខ្មាំងអាហ្នឹងហើយដែលហៅថាឲ្យឆ្លុះខ្ញុំចង់បើកភ្នែកខ្មែរឲ្យឃើញរវាងថាតើផ្នត់កំណត់ហ៊ុននិងផ្នត់កំណត់បពប្រឆាំងខុសគ្នាយ៉ាងម៉េចខុសគ្នាបងណាហើយសួរថាចុះសូនតារាមានដែរតែមានកំណត់ឬក៏មិនដែលទៅធ្វើអីនេះទេអត់ទេខ្ញុំបញ្ចេញមតិតាមបែបអ្នកប្រាជ្ញតាហើយអ្វីអ្វីដែលខ្ញុំធ្វើដើម្បីប្រយោជន៍ជាតិចុះដូចយើងមើលគណៈបកប្រជាជនហ៊ុនសែនគាត់មានបញ្ចេញមតិឬក៏គាត់មានធ្វើទៅតាមអ្នកប្រាជ្ញសេចក្តីថ្លៃថ្នូរទេអត់ទេគេថាអ្នកប្រាជ្ញអីគេខំហៅឪឯងទៅជួបហើយខ្ញុំថាអូអានឹងខ្ញុំអត់បានដឹងទេខ្ញុំអត់មានទៅតាក់ទងសន្តានាជារឿងរបស់គាត់ទាំងអស់បើថាខ្ញុំធ្លាប់តាក់ទងដូចសេងសេរីឬកឹមសុខាហើយទៅបោកគាត់ទៅនិយាយកលិចកលុចធ្វើគាត់ខំអានឹងខ្ញុំមិនដែលទៅនិយាយជាមួយគាត់មួយម៉ាត់ផងជារឿងរបស់គាត់មែនទេគាត់ក្តៅក្រហាយតែខ្លួនគាត់ឯតើគាត់ធ្វើតែខ្លួនគាត់គាត់ក្តៅក្រហាយតែខ្លួនគាត់គាត់ប៉ាន់ស្មានខ្ញុំតែខ្លួនគាត់នៅតែខ្ញុំមិនដែលទៅតាក់ទងជាមួយគាត់អានេះគឺជាប្រធានបទទី1ឲ្យបងប្អូនយើងឆ្លុះបញ្ចាំងពីគំនិតផ្នត់គំនិតហ៊ុននិងគណៈបកប្រឆាំងគឺមួយណាដែលខុបខិតជាមួយបរទេសរួមដៃជាមួយបរទេសកំទេចខ្មែរតើបងប្អូនរងនឹកឃើញគណៈបកប្រឆាំងមួយណាដែលទៅរួមដៃបរទេសក្នុងអំឡុងពេលដែលហ៊ុនសែនគាត់កំពុងតែធ្វើចលនាតស៊ូបងប្អូនខ្មែរនៅក្រៅប្រទេសគ្រប់គ្រងគាត់ទាំងអស់ពាក់ព័ន្ធរឿងប្តឹងគ្រប់គ្រងគាត់ទាំងអស់រឿងបណ្ដកតបហ៊ុនគេមិនទៅរិះគន់ឥឡូវជាមួយខ្មែរក្រៅប្រទេសទាំងអស់ពេលដែលហ៊ុនសែនដាក់ទ័ពដើម្បីការពារប្រាសាទនិងតំបន់មនុស្សស្ងាត់ឲ្យឆឹងដូចចោលដូចសេះគេប្រតិកម្មប្រតិកម្មទៅហ៊ុនសែនកែសម្រួលទ័ពនឹងដកទ័ពដើម្បីឲ្យទាហានសៀមនៃចល័តកម្លាំងហ្នឹងគេខឹងគាត់អាហ្នឹងឯតើហើយគេនៃរឿងគាត់ដែលប្តឹងមានណាគេខឹងគេខឹងគាត់នឹងយកដីយើងរួមទៅចរចាយតើអញ្ចឹងគ្រប់កលៈទេសៈបងប្អូនមើលហ៊ុនសែនតែងតែសហការជាមួយបរទេសមិនត្រឹមតែសហការជាមួយបរទេសនៅថៃទេរហូតដល់ម៉ាឡេស៊ីបងប្អូនមានដឹងថាអ្នកនៅម៉ាឡេស៊ីណាគេត្រូវគេដឹកយកមកដាក់គុកនៅព្រៃសរបច្ចុប្បន្នដោយសារដោយសារតែហ៊ុនសែនសហការជាមួយបរទេសអញ្ចឹងអ្នកដែលរួមដៃជាមួយបរទេសសហការជាមួយបរទេសដើម្បីកំទេចខ្មែរគ្នាឯងមិនដែលមានវត្តមានគណៈបកប្រឆាំងឡើយគណៈបកប្រឆាំងគឺតែងតែទាមទារឲ្យកម្ពុជានឹងខ្លាំងនិងគោរពសិទ្ធិមនុស្សណាកុំខុបខិតជាមួយបរទេសតែប៉ុណ្ណោះខុបខិតជាមួយបរទេសបងប្អូនណារឿងខ្មែរយើងជាប់គុកជាពិសេសតែប្តីប្រពន្ធជាពិសេសរឿងចុងក្រោយលឹមកឹមយ៉ាជារឿងអនាធម៌រហូតមកដល់សូនតារាសំបីតែខ្ញុំមកស្រុកបារាំងណា ក៏ត្រូវតែគាត់កំតិចពីក្នុងមិនឆ្អែតទេគាត់តាមណាអានឹងហើយត្រូវការឲ្យគេគោរពអញ្ចឹងហើយបានជាខ្ញុំរំលឹកឲ្យគណៈបកប្រជាជនឃើញពួកអាធឹមត្រូវជាពិសេសគេដើរទូធ្វើអាធឹមត្រូវថាមិនដែលមានគណៈបកប្រឆាំងណាទៅរួមដៃណាខ្មែរប្រូឆៃជាមួយនឹងបរទេសអត់អាលីងផ្ទុយទៅវិញសកម្មភាពរបស់ហ៊ុនសែនមកគោប្រធានបទទី2ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាធីបងយូស្រាប់ខោជនផ្ដាច់ការរស់មិនយូរផ្លាស់ប្ដូរផ្នត់គំនិតលោកតាសុទ្ធខ្ញុំផ្អើលគេឃើញគេផ្អើលហើយបងប្អូនខ្ញុំសរសេរនេះផ្កាកំពង់ធំគឺជារឿងពិតប្រៀបធៀបកិច្ចសន្យារបស់ហ៊ុនម៉ាណែតជាមួយលោកតាសុចនិងការសន្យារបស់ហ៊ុនម៉ាណែតជាមួយនឹងឪពុកសូនតារាសួរថាតើមានអីប្រតិក្រឡាគ្នាមានគឺឆ្លុះបញ្ចាំងពីនយោបាយកេងចំណេញនិងនយោបាយចំណាប់ខ្មាំងចុះសួរថាគាត់ធ្វើអញ្ចឹងខុសទេបើសម្រាប់ខ្ញុំគាត់ធ្វើចំពោះលោកតាសុទ្ធជាទស្សនៈរបស់សូនតារាគឺមិនខុសទេណាបើតែចុះហេតុអីបានសូនតារាយកមកប្រៀបធៀបប្រៀបធៀបនៅចំណុច2សម្បត្តិមេជគឺចំណាប់ខ្មាំងចំណាប់ខ្មាំងមិនមែនមានតែចាប់មនុស្សដាក់គុកទេគឺការផ្ដល់រង្វាន់ក៏ជាចំណាប់ខ្មាំងដែរណាឧទាហរណ៍លោកតាសឹកគឺជាខ្មែរគឺជាថៃដើមកំណើតខ្មែរយើងនិយាយចាពោះគាត់កើតនៅស្រុកថៃដើមកំណើតខ្មែរខ្មែរមានសុរិនបុរីរ៉ាំស្រះកែវមែនទេអីទាំងអស់ហ្នឹងនគររាជនគររាជអីហ្នឹងអាហ្នឹងសិតជាអតីតទឹកដីខ្មែរកាលពីយូរលង់ណាស់មកហើយប្រហែល100ឆ្នាំមុនណាអញ្ចឹងភាពខុសគ្នាមានតែពីរទេទី1គាត់លេងជាមួយលោកតាសុចដោយចំហមានន័យថាមានការឆ្លើយឆ្លងលោកតាសុចក៏បង្ហោះវីដេអូអរគុណហើយត្រូវបានហ៊ុនម៉ាណែតនិងហ៊ុនសែនបំពងបន្ថែមបងប្អូនមានចាំសម្ដីខ្ញុំនិយាយលបែងដែលហ៊ុនសែនលេងនិងលបែងដែលហ៊ុនសែនមិនលេងលបែងហេតុអីបានជាហ៊ុនសែនលេងលបែងជាមួយលោកតាសិចដែលជារឿងបុគ្គលធម្មតាណារឿងចូលសញ្ជាតិអត់មានអីទេព្រោះគាត់ជាខ្មែរប៉ុន្តែហេតុអីបានជាហ៊ុនសែនមិនលេងលបែងឧក្រិដ្ឋកម្មបង្ក្រាបឆ្លងដែនការឈរបោកអីនេះគាត់អត់បំផុសបំផុលលេងចលនាហ្នឹងរឿងលោកតាសឹកគាត់ទៅបំផុសបំផុលពីព្រោះយើងត្រូវដឹងថាបើកាលណាមនុស្សផ្អើលទៅគ្រប់គ្រងនរណាច្រើនហ៊ុនសែនទៅលេងជាមួយអ្នកហ្នឹងដើម្បីទាញការគ្រប់គ្រងណាអានឹងមួយមួយទៀតគឺជានយោបាយរវាងប្រទេសនិងប្រទេសខ្ញុំអត់បាច់និយាយបើខ្ញុំនិយាយថាចំណុចហ្នឹងគឺខ្ញុំអត់ចំទាស់អីទេគ្រាន់តែខ្ញុំលើកហេតុផលពីរដែលខ្ញុំថាទី1គឺគាត់សន្យាផ្ដល់សញ្ជាតិហើយស្នើទៅព្រះមហាក្សត្រផ្ដល់សញ្ជាតិនិងតំណាក់តំណងជាមួយលោកតាសុជាសាធារណៈជាមុខមាត់ព្រឹត្តិការណ៍នយោបាយប៉ុន្តែគាត់ជួបឪពុកសូនតារាជាសម្ងាត់បងប្អូនហ៊ុនម៉ាណែតជួបឪពុកខ្ញុំជាសម្ងាត់ពីរលើកហើយគាត់ធានាសន្យាសវត្ថភាពកុំព្រួយបារម្ភគាត់ជួបឪពុកខ្ញុំលើកចុងក្រោយគាត់សម្ដែងការគួសមដោយមានអំណោយបន្តិចបន្តួចពេលមុនបុណ្យភ្ជុំអំណោយសម្រាប់មែនទេធម្មតាទេក្មេងជូនទៅចាស់មុនបុណ្យភ្ជុំគឺជារឿងសម្ងាត់បំផុតរឿងមួយទៀតចុងក្រោយ បានឪពុកម្ដាយរបស់ខ្ញុំទៅជួបសម្ដេចដល់ផ្ទះមានន័យថាទទួលការអញ្ជើញតែបងប្អូនយើងសួរថាហេតុអីបានជាសូនតារាមិនបង្ហោះតើតែគេចាប់ឪពុកបានបង្ហោះព្រោះខ្ញុំអត់ចង់ពាក់ព័ន្ធខ្ញុំអត់មានអ្វីដែលត្រូវមោទនភាពគាត់គិតតែម្នាក់ឯងគាត់គិតខុសម្នាក់ឯងទេចឹងចំណុចហ្នឹងខុសគ្នាខុសពីលោកតាសុចប៉ុន្តែត្រង់ថាចំណាប់ខ្មាំងដូចគ្នាសួរថាលោកតាសុចមកចំណាប់ខ្មាំងគាត់ទៅគៀបនៅណាគឺនយោបាយចំណាប់ខ្មាំងប្រជាប្រិយភាពដើម្បីម្នេះយកលបែងនេះទៅលេងជាមួយថៃនិងលេងលបែងជាតិនិយមជាមួយប្រជាជនកម្ពុជាប៉ុន្តែបើសួរថាមានផលប៉ះពាល់ទេអាចឃើញប្រធានបទសេងសេរីមួយគាត់ដាក់អំពីការសងសឹកបងប្អូនសួរថាធ្វើអញ្ចឹងតើថៃគេអាចនឹងសងសឹកទេគេមានលទ្ធភាពមែនទេមានពេលខ្លះបើយើងធ្វើទៅយើងរឹតតែបញ្ឆេះនៅនៅនេះចំនួនរវាងប្រទេសជាតិនិងប្រទេសជាតិយើងមិនបាច់ធ្វើទេបងប្អូនពីព្រោះគោលដៅរបស់យើងស្វែងរកដំណោះស្រាយដែរអានឹងចំណុចមួយដែលខ្ញុំនិយាយលោកតាសុចចំណុចមួយទៀតចុះបើថ្ងៃមួយឧទាហរណ៍ចេះស្រាប់តែស្អែកហ៊ុនសែនត្រូវជាមួយថៃវិញទៅជាបងធေါ်ប្អូនធေါ်ចាក់ទឹកមិនលិចវិញជាមួយនឹងគ្រូសាថាស៊ីនចុះលោកតាសុចនឹងនឹងត្រូវគេស្ងោឬក៏យ៉ាងម៉េចឧទាហរណ៍ថាចេះខ្ញុំឆ្ងល់ខ្ញុំសួរទេណាបើសិនជាស្អែកបងប្អូនធေါ်ត្រូវគ្នាវិញហើយថៃស្នើសុំលោកតាសុចយកទៅកាត់ទោសនៅស្រុកថៃតែឥឡូវហ៊ុនសែនធ្វើម៉េចហ៎ធ្វើម៉េចបងប្អូនហ៊ុនសែនស្នើសុំថៃច្រើនណាស់ថៃបញ្ជូនមករហូតតើហ៊ុនសែនថៃស្នើសុំវិញហ៊ុនសែនមិនបញ្ជូនណាអានឹងគឺថ្ងៃក្រោយមកណាទោះជាហ៊ុនសែនស្នើអីក៏ថៃអត់បញ្ជូនដែរបងហ៊ុនទៅចាំអាហ្នឹងណាអញ្ចឹងហ៊ុនសែនគិតមិនឧទាហរណ៍ឧទាហរណ៍ថៃដាក់លក្ខខណ្ឌថាត្រូវការលោកតាសិទ្ធដើម្បីព្រមព្រៀងដំណោះស្រាយអីមួយមានប្រយោជន៍សម្រាប់ប្រទេសជាតិកុងរ៉េណូប៉ុន្តែបើហ៊ុនសែនដាច់ខាតត្រូវតែបញ្ជូនហើយបងប្អូនអាហ្នឹងឯងដែលខ្ញុំហៅថាចំណាប់ខ្មាំងប៉ុន្តែនេះវាធ្ងន់ធ្ងរគឺយកមនុស្សមកលេងល្បែងនយោបាយតូចតាចមួយចំណុចមួយខ្ញុំប្រៀបធៀបរវាងលោកតាសុចនិងឪពុកសូនតារាជួបដូចគ្នាសកម្មភាពបញ្ចុះបញ្ចូលដូចគ្នាប៉ុន្តែគ្រាន់តែមួយចំហមួយអត់គ្រាន់តែមួយចំណាប់ខ្មាំងណាផ្ដល់រង្វាន់មួយទៀតចំណាប់ខ្មាំងជាប់គុកទី2ជាប់គុកបងប្អូនយើងប្រៀបធៀបលោកតាសុចគាត់ជាខ្មែរបុរីរមណាថៃដើមកំណើតខ្មែរគ្រាន់តែលោកសំដែងធម៌ទេសនាស្នេហ៍ស្រឡាញ់នេះជនជាតិខ្មែរប៉ុន្តែលោកក៏មិនបានប្រកាសទៅស្អប់ថៃផងលោកអត់មានបានប្រកាសថាខ្ញុំស្អប់ថៃទេគ្រាន់តែគាត់ណាអត់មានទំនោរទៅកាន់ជើងនរណាម្នាក់ទៅកាន់ជើងថៃឬក៏ទៅកាន់ជើងខ្មែរដាច់ខាតគ្រាន់តែថាលោកមានទំនោរទៅលើម្នេះទស្សនៈរបស់លោកដែលក្នុងលោកនាមលោកជាខ្មែរមួយរូបដែរមិនអាចងាកទៅថៃទាំងស្រុងបានទេអានឹងគឺត្រូវបានផ្ដល់សញ្ជាតិភ្លាមភ្លាមទទួលស្វាគមន៍ភ្លាមភ្លាមឪពុកសូនតារាបងប្អូនប្រៀបធៀបធ្វើសង្គ្រាមតាំងពីឆ្នាំ79តាំងពីខ្ញុំមិនទាន់កើតច្បាំងនៅក្នុងសមរភូមិគ្រុនចាញ់រហូតទាល់តែចុងក្រោយចប់សង្គ្រាមចូលនិវត្តន៍ទទួលបានរង្វាន់ជាប់ទុកជាការប្រមានទៅដល់គណៈបកប្រជាជនដទៃទៀតថាគណៈការដឹកនាំរបស់ហ៊ុនសែនគឺព្រៃផ្សៃបងប្អូនប្រៀបធៀបរវាងលោកតាសុចដែលគ្រាន់តែសម្ដែងធម៌ទេសនានេះនៅជាមួយខ្មែរតែមិនប្រឆាំងជាមួយថៃទេត្រូវបានហ៊ុនសែនហ៊ុនម៉ាណែតទាញយកមកតែងតាំងលើកជាផ្ដល់រង្វាន់ឪពុករបស់សូនតារាការពីជាតិស្ពាយអាវុធបាញ់គ្រុនចាញ់យកជីវិតជាដើមទុនត្រូវបានហ៊ុនសែនចាប់ជាចំណាក់ខ្មាំងប៉ុន្តែយើងសួរថាតើសូនតារាមានដែលទៅចាត់ដៃសាមគ្គីជាមួយបរទេស ទេដើម្បីទៅកំទេចខ្មែរអត់ចុះហ៊ុនសែនមានមនុស្សនៅស្រុកថៃរត់ចូលស្រុកត្រូវថៃចាប់បញ្ជូនទៅវិញចាប់ដាក់គុកគឺសុទ្ធតែជាការសាមគ្គីរវាងថៃនិងហ៊ុនសែនដើម្បីកំទេចខ្មែរទាំងអស់ណាអានេះមួយចំណុចទី2ចំណុចទី3ខ្ញុំនិយាយអំពីរឿងនឹងឲ្យល្អិតថាចុះសូនតារាជំទាស់រឿងផ្ដល់សញ្ជាតិឲ្យលោកតាសុជទេអត់ជំទាស់ទេផ្ទុយទៅវិញខ្ញុំប្រហែលជាគិតខុសពីបងប្អូនអុកញ៉ាស៊ូខ្ញុំមានតែអបអរសាទរខ្ញុំអបអរសាទរខ្ញុំចំណុចមួយក្រៅតែពីការកេងចំណេញឬក៏ប្រើព្រឹត្តិការណ៍នយោបាយគឺមានចំណុចចំណេញមួយគឺការផ្ដល់សញ្ជាតិឲ្យខ្មែរខុសទេណាចំណុចទី4ចុងក្រោយនៅក្នុងប្រទេសនេះផ្ដល់សញ្ជាតិឲ្យលោកតាសុទ្ធមិនខុសជារឿងត្រឹមត្រូវខ្ញុំអបអរសាទរបើខ្ញុំជាសូនតារាឲ្យតែខ្មែរខ្មែរសុរិនបុរីរ៉ាំស្រះកែវណាចង់បានជាតិខ្មែរខ្ញុំផ្ដល់ឲ្យទាំងអស់ខ្ញុំនិយាយនេះចឹងនេះអត់មានសង្ស័យអត់មានសម្ភាសអត់មានអីទេខ្មែរយើងឥឡូវមាន16លានអ្នកថែមប្រមាណទៀតអត់រស់លើដីខ្មែរណាថែមអ្នកដែលកាន់កាតកាន់ប៉ាសពតលិខិតសម្រាប់ខ្មែរទៀតខ្ញុំអត់ចំទាស់ខ្ញុំឲ្យទាំងអស់បាទហើយខ្ញុំគ្រប់គ្រងរបបហ៊ុនថាខ្មែរមិនតែលោកតាសុជទេមិនតែលោកតាសុជអ្នកណាក៏ដោយខ្មែរនៅខ្មែរលើយើងចង់និយាយខ្មែរលើខ្មែរលើនឹងវាច្រើនដែរគឺភាគច្រើនសំដៅទៅលើខ្មែរដែលបាត់បង់ទៅថៃខ្មែរលើណាឲ្យតែខ្មែរលើលើកលែងតែគេមិនចង់បើគេចង់មកស្រុកខ្មែរហើយគេដាក់សុំសញ្ជាតិមានដើមកំណើតខ្មែរឲ្យទៅឲ្យសញ្ជាតិព្រះបញ្ជូនបញ្ជីឈ្មោះទៅកាន់បកោណាឲ្យសញ្ជាតិមិនឲ្យទៅលោកតាសុជពីព្រោះបុគ្គលមោទនភាពជាខ្មែរមួយចំណុចមួយទៀតបើខ្ញុំកាន់អំណាចហើយខ្ញុំឥឡូវនេះមិនកាន់អំណាចខ្ញុំគ្រប់គ្រងឲ្យរបបហ៊ុនផ្ដល់សញ្ជាតិឲ្យខ្មែរក្រោមជាពិសេសលោកសង្ឃខ្មែរក្រោមប៉ុន្តែឥឡូវយើងមើលប្រៀបធៀបខុសគ្នាទៅណាអាហ្នឹងហើយដែលគេហៅថាកាន់តែលេចណាកាន់តែអាក្រក់មើលរឿងវាល្អទេប៉ុន្តែកាន់តែលេងកាន់តែអាក្រក់មើលឬយ៉ាងម៉េចបងប្អូនមករាបុនលោកសង្ឃខ្មែរក្រោមសាកនិយាយពីរឿងយួនមើលនិយាយពីរឿងយួនធ្វើបាបណាហ៊ុនសែនចាប់បញ្ជូនទៅឲ្យយួនដោះស្បង់ចពោដាក់ខ្នោះកពត់ដៃដាក់គុកគ្មានសល់ម្នាក់អាណោតអាធំណាបងប្អូននៅស្រុកថៃណាកម្រណាដែលខ្មែរលើមោទនភាពជាខ្មែរមានតែមានតិចណាស់មានតិចណាស់នៅខ្មែរលើភាគច្រើន99%តាំងខ្លួនជាថៃគ្រាន់តែនៅនិយាយភាសាខ្មែរបងប្អូនចាំសម្ដីសូនតារាណាមានតែ1%ទេនៅកម្ពុជាក្រោមណាបងប្អូន99%តាំងខ្លួនជាខ្មែរបងប្អូនអត់ជឿសូនតារាខ្មែរក្រោមអត់ដែលថាខ្លួនជាយួនអត់ដែលថាខ្លួនជាយួនទេមែនទេហើយយួនស្អប់ខ្មែរក្រោមណាស់ខ្មែរក្រោមមិនដែលថាខ្លួនជាយួនហើយថាខ្លួនជាខ្មែររហូតបងប្អូនខ្មែររហូតខ្មែរលើណាតិចណាស់ដែលថាខ្លួនជាខ្មែរទោះជានិយាយភាសាខ្មែរក៏ដោយបេះដូងរបស់គេជាថៃទេកុំភ្លេចថាភាគច្រើនតបដែលច្បាំងគ្នានៅព្រំដែនហ្នឹងសិតចេះនិយាយខ្មែរតើខ្មែរសុរិនបុរីរ៉ាំស្រះកែវនេះណាប៉ុន្តែយើងមិនអាចបន្ទោសពួកគេបានទេដោយសារយើងវាខ្សោយគេមិនអាចមោទនភាពយើងឬក៏មនុស្សដែលកើតទៅលើទឹកដីហ្នឹងកើតទៅលើទឹកដីប្រទេសណាមួយមនុស្សចេតនាទៅលើទឹកដីប្រទេសហ្នឹងហើយជារឿងធម្មតាទេបាទទេអញ្ចឹងបានជាខ្ញុំសូមថាឥឡូវនេះគំនិតល្អបើវាមិនមែនជាគំនិតប្រជាពិធដើម្បីលបែងចំណេញគឺរាល់ខ្មែរលើទាំងអស់ដែលចង់ធ្វើជាខ្មែរមកស្រុកខ្មែរកាន់ប៉ាសពតថៃមកស្រុកខ្មែរសុំចូលសញ្ជាតិខ្មែរចូលផ្ដល់សញ្ជាតិឲ្យគាត់ចុះមិនមែនតែលោកតាសុជទេខ្មែរក្រោមលោកសំខ្មែរក្រោមដែលរិះគន់យួនកុំបញ្ជូនទៅឲ្យយួនលោកតាសុជអត់ទាំងរិះគន់ថៃផងមែនទេគឺយើងផ្ដល់សញ្ជាតិគ្រាន់តែអត់នៅជាមួយថៃ ចុះខ្មែរក្រោមយើងមកកកដែលរត់មកដល់ទឹកដីកម្ពុជាឬក៏លោកសង្ឃខ្មែរក្រោមនោះដែលរិះគន់យួនអាម៉េចបានជាចាត់លោកសឹកបញ្ជូនទៅស្រុកយួនវិញដាក់គុកប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតឌីពៅទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតចុងក្រោយមុនទៅចូលទៅដល់ប្រធានបទទី3ប៉ុន្តែមានពាក្យមួយខ្ញុំថាបើខ្ញុំយកទៅប្រធានបទទី3ចុះបើសិនជាលោកតាសុចបដិជគុណបានទស្សនាវីដេអូសូនតារាខ្ញុំកណាជូនយោបល់សុំសិទ្ធជ្រកកោននៅប្រទេសកាណាដាហើយរស់នៅរៀនភាសាបារាំងឬក៏អង់គ្លេសនៅប្រទេសកាណាដាតាមខ្ញុំចាំមនុស្សអាយុចាប់ពី50ឆ្នាំ60ឆ្នាំទៅណាចន្ទទីមកងាយនឹងចូលសញ្ជាតិកាន់ប៉ាសពតកាណាដាកុំត្រឡប់ទៅប្រទេសកម្ពុជាវិញទៅកុំឲ្យគេយកខ្លួនយើងជាលបែងនយោបាយត្រូវដឹងថាការដែលហ៊ុនម៉ាណែតហ៊ុនសែនប្រកាសយកព្រះអង្គផ្ដល់សញ្ជាតិនឹងគឺគេកំពុងតែយកព្រះអង្គមកលេងហើយព្រះអង្គជាខ្មែរហើយមិនទេជាខ្មែរឬជាស្រេចទៅហើយបេះដូងខ្មែរគ្រាន់តែអត់ទាន់ទៅធ្វើកាត់តែប៉ុណ្្នឹងទេខ្មែរយើងខ្វះអីបដិជនដែលនៅស្រុកខ្មែរបច្ចុប្បន្នអត់មានអត្តសញ្ញាណប័ណ្ណនិងប៉ាសពតអានេះស្មើមិនមែនខ្មែរទេតិចសួរសនរាជឿខ្មែរយើងនៅស្រុកខ្មែរបើជាងកន្លះប្រទេសណាអត់មានអត្តញ្ញាណប័ណ្ណហើយនឹងលិខិតឆ្លងដែនណាអាហ្នឹងមិនអាហ្នឹងស្អីមិនអត់ខ្មែរដោយតែព្រះអង្គដដែលហ្នឹងកុំត្រឡប់ចូលក្នុងប្រទេសកម្ពុជាមែនទេគឺបើសិនជាព្រះអង្គមានភាគខ្លះនៃថៃចូលដើរតួជាអ្នកសម្របសម្រួលក៏ល្អដែរដើម្បីឲ្យប្រទេសទាំងពីរហ្នឹងមានសន្តិភាពត្រឹមត្រូវគ្នាកុំឲ្យគេយកខ្លួនធ្វើជាល្បែងជាយោបល់របស់សូនតារាទេណាប្រជាជនកុំចូលកុំចូលប្រជាជនមានដឹងថាឪពុករបស់ខ្ញុំត្រូវបានហ៊ុនសែនចាប់ជាចំណាប់ខ្មាំងជាប់គុករហូតមកទល់បច្ចុប្បន្ននេះបើខ្ញុំចូលខ្ញុំចោះចូលជាមួយគណៈបកប្រជាជននេះប្រជាជននៅកាណាដាលើកយកព្រឹត្តិការណ៍ដែលកំពុងតែមានហ្នឹងកសាងសំណុំរឿងមានវីដេអូនេះហ៊ុនសែនមានព្រឹត្តិការណ៍នៅស្រុកថៃមានគេទៅរករឿងដល់ផ្ទះទៅដល់វត្តទៅតាមអីទាំងអស់ហ្នឹងទៅដាក់សុំសិទ្ធជ្រកកោនបើត្រឡប់ទៅថៃច្បាស់ហើយកាណាដានឹងផ្ដល់សិទ្ធជ្រកកោន100%ពីព្រោះវាអត់មានអីភូតនេះអត់មានអីភូតទេប្រជាជននៅកាណាដាមានសញ្ជាតិកាណាដាចង់ចូលប្រទេសកម្ពុជាឬប្រទេសថៃពេលណាក៏បានដែរនៅពេលដែលស្រុកស្រួលមែនទេហើយប្រទេសថៃខ្ញុំមិនជឿថាថៃដកសញ្ជាតិមិនអាចដកបានពីកំណើតទេបងប្អូនសញ្ជាតិពីកំណើតមានថាមិនអាចដល់ណាដកទេគ្រាន់ថាបើចូលទៅជាប់គុកតែប៉ុណ្្នឹងឯងចូលទៅជាប់គុកនេះសូនតារាចឹងចូលទៅជាប់គុកដកសញ្ជាតិពីកំណើតមិនអានោះដកមិនវាអត់មានអ្នកនឹងកើតមកជាខ្មែរទៅកែខ្មែរមិនឲ្យនឹងទៅបង្ខំឲ្យទៅនិយាយភាសារុស្ស៊ីមិនចឹងខ្ញុំថាបើបដិជនបានទស្សនានៅកាណាដានឹងហើយប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតលីទីពងទូរទស្សន៍សូតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី3ចុងក្រោយខ្ញុំនិយាយខ្លីទៅនេះយងដឹកខអកោះសន្តិភាពដេលីបានដកស្រង់សម្ដីអ្នកនាំពាក្យព្រឹទ្ធសភារិនសំណាងបងប្អូនខ្មែរយើងណាអ្នកនៅកាណាដាជួយខាត់មិនជួយទៅជួបខ្មែរយើងទៅជួបបដិជនណែលោកតាសុចណាថាឲ្យសុំសិទ្ធិជ្រកកោននយោបាយនៅប្រទេសកាណាដាកុំជួកុំលេងលបែងហ៊ុនសែនណាទោះបីជាមានសុខសន្តិភាពសុវត្ថិភាពយ៉ាងណាក៏ដោយវាបង្ហាញអំពីមុខមាត់មិនល្អរវាងខ្មែរហើយនិងថៃទេមែនទេខ្ញុំនិយាយក្នុងនាមអព្យាក្រឹតពីព្រោះប្រជាជនមែនទេខ្មែរពិតប្រាកដប៉ុន្តែក៏កាន់សញ្ជាតិថៃហើយគួរតែឲ្យខ្មែរហើយនិងថៃស្រឡាញ់គ្នាអោបថើបគ្នាជាបងប្អូនសេចក្តីប្រាថ្នារបស់សូនតារាគឺចង់ឲ្យខ្មែរហើយនិងថៃជាបងប្អូនទុកឲ្យថៃមើលងាយយើងចុះអ្នកដែលមើលងាយយើងបញ្ជាក់អំពីចរិតថោកទាបតែយើងមិនបាច់មើលងាយក៏បានដែរបើថៃគេចង់មើលងាយមើលទៅមនុស្សដែលមើលងាយគេគឺជាមនុស្សថោកទាបបងប្អូនត្រូវចាំទេមនុស្សល្អមិនដែលមើលងាយមនុស្សទេបើថៃមើលងាយយើងថៃថោកទាបបងប្អូនត្រូវផ្ដោតមានអាផ្នត់កំណត់ហ្នឹងបានបងប្អូនអត់ខ្វល់អត់ឈឺចាប់ ទៅស្រុកថៃយើងត្រូវតែថៃមើលងាយយើងចាត់ទុកថាបើថៃមើលងាយខ្មែរថៃពូជថោកទាបមានតែមនុស្សថោកទាបទេដែលមើលងាយមនុស្សមនុស្សថ្លៃថ្នូរឯណាដែលគេទៅមើលងាយមនុស្សនោះហើយខ្ញុំជឿថាថៃក៏គេមានមនុស្សថោកទាបមនុស្សថ្លៃថ្នូរដែរមនុស្សថ្លៃថ្នូរគេចិត្តល្អខ្មែរយើងការប្រពន្ធថៃប្តីថៃមកកកោកហ្នឹងអត់មានទៅនេះណាបងប្អូនខ្មែរយើងខ្លះមានប្រពន្ធថៃខ្លះមានប្តីថៃទៅវាមានទៅមានទៅផ្ទះបាញ់អីប៉ុន្តែវាអត់មានទៅផ្ទះបាញ់អីណាអញ្ចឹងបានតែខ្ញុំថាបងប្អូនយើងជួយតាលោកកុំឲ្យគេយកលោកធ្វើជាលបែងនយោបាយមែនទេសុំសិទ្ធជ្រកកោនខ្មែរយើងជួយថៃក៏ជួយទៅទៅថៃនៅនៅកាណាដាហ្នឹងបើថៃមិនជួយខ្មែរយើងស្រុះស្រួលគ្នាជួយទៅស្គាល់វត្តលោកអាសាទៅយកចង្ហាន់ប្រគេនទៅសំដែងធម៌ទៅលើកទឹកចិត្តលោកលោកតាសុចណាហើយឲ្យលោកសុំសិទ្ធជ្រកកោនរហូតមែនសុំសញ្ជាតិនៅប្រទេសកាណាដាហ្នឹងហើយកុំមកលេងល្បែងនយោបាយហ៊ុនសែនប្រធានបទចុងក្រោយបាទនេះវាប្រតិកលាវាចេះតែចង់ជាប់មាត់អំបញ្ញមិញខ្ញុំនិយាយយោងអ្នកនាំពាក្យដែលដកស្រង់ដោយកោះសន្តិភាពថាគ្មានសម័យណាដែលថៃញញើតខ្មែរដូចសម័យហ៊ុនសែននិងសម័យហ៊ុនម៉ាណែតឡើយខ្ញុំអើយខ្ញុំមិនចង់និយាយទេព្រោះអានេះគេហៅថានិយាយពាក្យអានេះមិនមែនអ្នកនាំពាក្យទេអ្នកនាំពាក្យគេនាំពាក្យរបស់ហ៊ុនសែននាំទស្សនៈនាំគំនិតមិនមែនបញ្ចេញមតិទេបងណាគឺនាំគំនិតនាំសារប្រទេសអាមេរិកនាំសារថានឹងចល័តទ័ពអានេះចល័តទ័ពគេគឺជាសាររបស់រដ្ឋាភិបាលរបស់អាមេរិកសេតវិមានអាមេរិកនឹងដាក់ទណ្ឌកម្មគេនាំពាក្យអានេះណាគេអត់និយាយថាខ្ញុំយល់ឃើញថាមែនទេโจបៃដិនឬក៏ដូណាល់ត្រាំគឺជាអតិទេពអាហ្នឹងមិនមែននាំពាក្យទេជាទស្សនៈមែនទេឧទាហរណ៍ថាអ្នកនាំពាក្យអឺអឺណែព្រឹទ្ធសភាហ្នឹងមិននាំពាក្យទេអាហ្នឹងជាទស្សនៈបញ្ជោបច្ច័យបច្ចើបញ្ជាក់ថាថៃហ្នឹងខ្លាចហ៊ុនសែនញើហ៊ុនសែនប៉ុន្តែពាក្យពិតរបស់សូនរាមួយណាហើយបងប្អូនយកទៅចាំភពទាំងសូនថៃអត់ខ្លាចហ៊ុនសែនទេគឺខ្លាចតុលាការអន្តរជាតិពិតណារងថ្ងៃថ្ងៃអត់មានខ្លាចហ៊ុនសែនទេខ្លាចតុលាការអន្តរជាតិបងប្អូនដឹងប្រាសាទព្រះវិហារណាដែលបានមកខ្មែរហ្នឹងគឺបានដោយសារតុលាការអន្តរជាតិមែនទេថៃគូសផែនទីឯកតោភាគីឆ្លៀនពៀនខ្មែរអាងកម្លាំងទ័ពនិងសេដ្ឋកិច្ចមកឆ្លៀនពៀនជើងអានឹងជាទស្សនៈរបស់យើងទាំងអស់គ្នាគណៈបកប្រឆាំងក៏ចឹងដែរអានឹងក៏អត់មានទៅដូចហ៊ុនសែនទៅចាប់ដៃជាមួយថៃដើម្បីកម្ទេចខ្មែរទេគណៈបកប្រឆាំងមិនដែលដូចហ៊ុនសែនទេមែនទេយើងត្រូវទទួលស្គាល់ថាផែនទីឯកតោភាគីអាគូបើចឹងខ្ញុំគូយកក្រុងបាងកកជិះទៅដើរទៅគូទៅព្រៃទៅផ្ដាស់អត់មានគេទទួលស្គាល់ដូច្នេះយើងត្រូវប្តឹងទៅតុលាការអន្តរជាតិអ្វីដែលថៃខ្លាចបច្ចុប្បន្នខំប្រឹងបំផែសភាពការខំប្រឹងអីហ្នឹងគឺខ្លាចសាលក្រមរបស់តុលាការហ្នឹងសម្រាប់មកថៃវាខ្មាស់គេបងប្អូនណាវាខ្មាស់គេវាអាម៉ាស់វាឆ្លៀនពៀនទឹកដីយើងទប់ទល់បានគឺទប់ទល់ហើយចាំហត់គឺវាចាញ់នៅលើឆាកអន្តរជាតិវាមានឈ្មោះទោះជាវាមានកម្លាំងវាដកទៅបានណាក៏វាមានឈ្មោះឥឡូវនេះវាគឺថៃកំពុងតែចង់ប្រាប់ពិភពលោកថាខ្លួនឯងត្រូវថានឹងរបស់ខ្លួនឯងទៅយោងផែនទីចេញចុះគឺអត់ចង់លឺទេអាពាក្យថានឹងដីខ្មែរនោះទោះជាយើងមិនទាន់ទៅយកដីនឹងបានយ៉ាងណាក៏ដោយក៏តឡាការអនុម័តសម្រាប់ថាអានឹងវាស្ថិតនៅក្នុងដែនអធិបតេយ្យភាពយើងណែឲ្យពិភពលោកទាំងអស់ហ្នឹងបើឃើញថាដូចរុស្ស៊ីឈ្លានពានអ៊ុយក្រែនដូចថៃឈ្លានពានខ្មែរអញ្ចឹងថៃគេអត់ចង់ឃើញអានឹងទេបើឲ្យគេថាគេទៅញញើធំសាញ់មកទៅញើធំសាញ់គេខ្លាចធំសាញ់រឿងអីហ៎គេខ្លាចហ៊ុនសែនរឿងអីបើសូនតារាអីសំខ្លាចហ៊ុនសែនចាប់ឪពុកសូនតារាជាចំណាប់ខ្មាំងមែនទេហ៎បើថារងឈុននឹងខ្លាចហ៊ុនសែនព្រោះស្ថិតនៅក្នុងដែនអធិបតេយ្យភាពស្ថិតនៅក្នុងដែនអំណាចក្រោមអំណាចរបស់ហ៊ុនសែនពលរដ្ឋខ្មែរស្លូតត្រង់ដូចជាកម្មសខានឹងខ្លាចហ៊ុនសែនត្រូវហើយមែនទេហើយគេថៃមកទៅខ្លាចហ៊ុនសែនហ៊ុនសែននឹងទៅទៅចេញដីកាទៅចាប់ប្រធានទៅទៅចាប់នាយករដ្ឋមន្ត្រីថៃនឹងមែនទេហ៊ុនសែនទៅបញ្ជាហ៊ុនសែនបញ្ជាអង្គរៈគាត់បញ្ជាទ័ពខ្មែរគាត់ទៅបញ្ជាទ័ពថៃបានហ៎ហើយគាត់ទៅបញ្ជាយកធ្វើម៉េចអាប្រាសាទតាមាន់តូចតាមាន់ធំដែលអះអាងថាជាអដែនអធិបតេយ្យភាពខ្មែរ100%ហ្នឹងដេញទៅទ័ពថៃកុំឲ្យឈរជើងពាក់កណ្ដាលម្នាក់ជាមួយខ្មែរបានបច្ចុប្បន្នពេលយើងទៅលេងប្រាសាទតាមាន់តូចតាមាន់ធំប្រាសាទខ្មែរហ្នឹង ទៅមានទាហានពីរឈរជើងតើមិនបានមានទាហានពីរកេញដីខ្មែរដេញអាហ្នឹងសិនទៅចាំមកអួតអានេះឲ្យទៅជាខ្មែរពិតប្រកបសិនទៅបងប្អូនយើងបច្ចុប្បន្នណាកោះគុតយើងអត់មានអធិបតេយ្យភាពត្បិតតែថានៅក្នុងឯកសារយើងថាជារបស់ខ្មែរប៉ុន្តែថៃសិទ្ធិថៃដែរផ្ទះសំណាក់សន្តាគារអីមែនទេប្រាសាទនៃព្រះវិហារបើគុំទៅតឡាការអន្តរជាតិគុំអីហ្នឹងបច្ចុប្បន្នហ្នឹងដូចប្រាសាទតាមាន់បងប្អូនណាប្រាសាទព្រះវិហារបើបកូនណាតរមសេអនុណាអត់ប្តឹងទៅតឡាការអន្តរជាតិបច្ចុប្បន្នហ្នឹងគឺឈរជើងម្នាក់ពាក់កណ្ដាលមិនដឹងជាអត់ឈរជើងថៃយកដាច់បាត់ហើយហ្មងបងកងក៏មិនដឹងប្រាសាទព្រះវិហារណាដូចប្រាសាទតាមាន់ចឹងណាខ្មែរយើងគឺគេអត់មានទៅបចើចបចើទៅអីអញ្ចឹងទេបងប្អូននិយាយតែការពិតហើយខ្ញុំថាខ្ញុំសកទៅវិញទេវាមានអត់មានហេតុផលនេះដែលថាបរទេសវាខ្លាចហ៊ុនសែនទេវាខ្លាចហ៊ុនសែនគាត់ថាហ៊ុនសែននៅអ៊ីស្រាអែលគាត់មានសភាវុធទំនើបមានអាមេរិកនៅពីនៅចាំជួយអាហ្នឹងអ្នកណាក៏អញញើតដែរបងប្អូនណាហ៊ានដាក់តាណាតាហ្នឹងហើយប៉ុន្តែគាត់មានស្អីដូចអ៊ីស្រាអែលទៀតគាត់មានអីដូចចិនគាត់មានអីដូចកូរ៉េខាងជើងអាហ្នឹងមាននុយក្លេអ៊ែរអាហ្នឹងក៏គេខ្លាចដែរហ៊ុនសែនមានឯណាហ៊ុនសែនគាត់កំទេចបានតែគណៈបកប្រឆាំងហើយនឹងចាប់ណែជនស្រូបត្រង់ដូចឪពុករបស់ខ្ញុំដាក់គុកឲ្យតើរឿងផ្សេងទៀតគាត់មានទៅធ្វើស្អីជាមួយបរទេសគាត់ទៅចាប់បរទេសណាអញ្ចឹងហើយបាទខ្ញុំនិយាយនេះខ្ញុំវាជ្រិញណាខ្ញុំវាជ្រិញខ្ញុំថាអើបើថាបញ្ចេញទស្សនៈឲ្យច្បាស់ជាទស្សនៈតែទស្សនៈខ្លះស្ដាប់ទៅនោះវាថាវាទលន់ពេកបងប្អូនណាទលន់ពេកបងប្អូនយើងគ្រប់គ្រងតើបងប្អូនយើងគ្រប់គ្រងរឿងការការពីបរណភាពទឹកដីបងប្អូនយើងខំរឿងរិះគន់រឿងដកតាក់ឬក៏គេហៅថាកែសម្រួលតាក់បងប្អូននេះគ្រប់គ្រងតើភ្លុកទឹកភ្លុកដីប្តឹងទៅតុលាការអន្តរជាតិដូចផ្សព្វព្រះវិហារបងប្អូនយើងគាត់មិនគ្រប់គ្រងរឿងយកដីខ្មែរទៅចរចាសុំចៃទេតើអានឹងគេនិយាយច្បាស់ខ្មែរបកប្រឆាំងមានដែលទៅរួមដៃជាមួយបរទេសបងប្អូនអត់ដែលទៅរួមដៃជាមួយបរទេសទៅកំទេចខ្មែរទេអត់មានដែលទៅខុបខិតជាមួយថៃដើម្បីទៅខ្ទប់សំទាំងស៊ីនៃខ្ទប់មួសុខួរអត់មានដែលទៅខុបខិតជាមួយថៃដើម្បីទៅចាប់នៃសកម្មជនដាក់គុកផនផណាឈឹមអីឈឹមសុផាតគង់រៃយ៉ាអ្នកដតីទៀតអត់មានទៅខុបខិតជាមួយបរទេសថៃទៅសុំឲ្យបញ្ជូនខ្មែរយកមកដាក់គុកនៅស្រុកខ្មែរអត់មានទៅខុបខិតជាមួយបរទេសថៃហ្នឹងឯណានេះអឺទៅសម្លាប់លឹមកឹមចាឲ្យលាក់ឃាតករអាពីរនាក់ដែលថៃថាជាផ្សំកំណត់ហ្នឹងអត់ព្រមបញ្ជូនទៅស្រុកថៃណាបើប្រឆាំងវាអត់មានអាហ្នឹងវាអត់មានមែនទេអញ្ចឹងបានជាខ្ញុំអត់ទេចុះបើបើហ្នឹងខ្ញុំនៅក្នុងប្រធានបទខ្ញុំសរសេររំលឹកចុងក្រោយមួយចុះបើហ៊ុនសែនមិនគ្មាននរណាខ្ញុំចង់និយាយថាថៃអត់មានខ្លាចណែហ៊ុនសែនទេគឺខ្លាចយើងប្តឹងទៅតុលាការអន្តរជាតិថៃអត់មានខ្លាចសារបែកធ្លាយរបស់ហ៊ុនសែននេះគឺរឹតតែធ្វើឲ្យគេរួមសាមគ្គីគ្នាថៃគឺអត់មានខ្លាចហ៊ុនសែនទម្លាយសារគឺខ្លាចយើងប្តឹងទៅតុលាការអន្តរជាតិយើងអត់ហ៊ុនសែនមិនអាចយកឈ្នះថៃនិយាយកាពិតដោយការទម្លាយសារឲ្យគេនឹងអាម៉ាស់ហើយពិភពលោកអាណិតហ៊ុនសែនទៅជារឿងមនុស្សអាក្រក់ហ្នឹងគឺអត់ទេគឺដោយសារតែប្តឹងយើងប្តឹងគឺឈ្នះព្រោះយើងដោយសម្ដេចលើកឡើងយើងជាមនុស្សស្រុកត្រង់មនិកៈនេះថៃសម្ដេចហៅថាចៅមានតែចៅទេដែលស្រាច្បាប់យុត្តិធម៌នេះអញ្ចឹងយើងថៃវាខ្លាចដល់នោះទេអត់មានខ្លាចអាពាក្យបែកសារបែកធ្លាយទេអញ្ចឹងបែកសារនេះសម្ដេចគាត់និយាយថាមានមន្ត្រីណាមួយទម្លាយហើយសូនតារាកាលពីថ្ងៃមុនថាអ្នកទម្លាយគឺហ៊ុនសែនបងប្អូនចាំសម្ដីសូនតារាទៅចេះខ្ញុំថាបើនឹងចាំចេះបើហ៊ុនសែនមិនអនុញ្ញាតគ្មាននរណាហ៊ានឡើយគ្រីស្ទីណាកាបងប្អូនចាំសម្ដីនៅក្នុងប្រទេសកម្ពុជាណាគណៈបកប្រជាជនភាគច្រើនសុទ្ធតែជាមនុស្សល្អទេធួងសុថេគណៈបកប្រជាជនណាចង់ធ្វើអំពើអាក្រក់អត់មានអាណានឹកឃើញទេទាល់តែហ៊ុនសែនបញ្ជាឲ្យធ្វើទើបធ្វើណាបងគណៈបកប្រជាជនណាយើងត្រូវយល់ថាមនុស្សគាត់តែមាននិន្នាការនយោបាយគាត់មិនមែនជាមនុស្សអាក្រក់ទេមនុស្សល្អរាល់ការប្រព្រឹត្តអំពើអាក្រក់អឺទៀតចាប់កម្មសិក្ខាតើអ្នកណាទៅចាប់កម្មសិក្ខាបើគ្មានបញ្ជារបស់ហ៊ុនសែនមែនទេឧទាហរណ៍ថាបែកធ្លាយសារបែកធ្លាយសារនៅក្នុងប្រទេសកម្ពុជាគ្មាននរណាក្បាលដែកឆ្អឹងដែកស្បែកស្ពាន់កាប់មិនមុតដុតមិនចេះហ៊ានទម្លាយសារហ៊ុនសែនទេអាបកាច់ចូលអានឹងជួញដាច់ក្បាលហើយជួយក្បាលហើយ បើហ៊ុនសែនមិនដកសិទ្ធិក្រុមជនគ្មានតឡាការណាហ៊ានដកទេនៅក្នុងប្រទេសកម្ពុជាគណៈបកប្រជាជនសុទ្ធតែជាមនុស្សល្អទេគេអត់ហ៊ានប្រព្រឹត្តអំពើទុច្ចរិតអំពើព្រៃផ្សៃទេរាល់អំពើទុច្ចរិតអំពើព្រៃផ្សៃកាចសាហាវណាតើតែមានបញ្ជាពីហ៊ុនសែនអញ្ចឹងបានថាទំលាយសារនេះបើហ៊ុនសែនមិនឲ្យទំលាយមានបើហ៊ុនសែនមិនទំលាយគ្មានអាណាឲ្យទំលាយទេអញ្ចឹងស្រាវជ្រាវចាប់ចាប់ហ៊ុនសែនចង់ដឹងណាតាមមួយនាទីចារកម្មខ្មែរខ្លាំងណាស់បលិសក្រសួងមហាផ្ទៃណាគេមាននីតិវិធីស្រាវជ្រាវតាមមួយនាទីគេចាប់បានព្រាមទំលាយសារហ្នឹងគឺមុខមាត់ប្រទេសជាតិហ្នឹងរឿងអីទៅលេងសើចចឹងទៅចាប់បានដើម្បីរក្សាតំណែងតំណងកម្ពុជាថៃកម្ពុជាឡាវកម្ពុជាវៀតណាមប្រទេសជិតខាងឲ្យវាមានទំនុកចិត្តឡើងវិញណាអត់ដូចថាចាប់ឪពុកសូនតារាគណៈបកប្រជាជនគ្នានឹកឃើញមិនទៅស្អប់អីឪពុកខ្ញុំណាឪពុកខ្ញុំគណៈបកប្រជាជនគណៈបកប្រជាជនគ្នាល្អទេគណៈបកប្រជាជនគេអត់ទៅនឹកឃើញធ្វើរឿងអាក្រក់ព្រៃផ្សៃទេបើគ្មានបញ្ជាពីហ៊ុនសែនដូចជាចាប់ឪពុកសូនតារាជាចំណាប់ខ្មាំងបើគ្មានបញ្ជាគ្មានអ្នកណាគេទៅនឹកឃើញចាប់ឪពុកខ្ញុំទេណាបងប្អូនអត់នឹកឃើញទេគេរស់គេសบายសិតរាប់អានមិត្តភ័ក្តិធ្វើការជាមួយគ្នា50 60ឆ្នាំហើយទៅស៊ីការស៊ីផឹកជាមួយគ្នាហ្នឹងគាត់មិននយោបាយមានអ្នកណាទៅនឹកឃើញទៅស្អប់គាត់រឿងអីបើគ្មានបញ្ជាគ្មានអ្នកណាចាប់ឪពុករបស់ខ្ញុំទេបើគ្មានហ៊ុនសែនទម្លាយសារគ្មានអ្នកណាហ៊ានទម្លាយសារហ៊ុនសែនទេបើមានមន្ត្រីណាទម្លាយហ៊ុនសែនចង់រករកតែកន្លះនាទីមិនដល់មួយនាទីកន្លះនាទីគឺឃើញមុខភ្លាមប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូដាសេដ្ឋាតិស្រាប់ខោជនផ្ដាច់ការផ្លាស់ប្ដូរផ្នត់គណិតឯកឧត្តមសេដ្ឋានេះគឺជាការពិតខ្ញុំទោះជាយ៉ាងណាក៏ដោយខ្ញុំនៅតែមានចំហមិត្តភាពបងប្អូនខ្ញុំមានទស្សនវិស័យចង់ឲ្យអាស៊ានឬអឺរ៉ុបនេះខ្ញុំអត់មានមហិច្ឆតាទៅឈ្លានពានអ្នកណាទេហើយខ្ញុំមើលទៅឃើញថាដើម្បីឲ្យកម្ពុជានឹងដូចអឺរ៉ុបណាអាស៊ានឬអឺរ៉ុបទី1រដ្ឋាភិបាលកម្ពុជាត្រូវតែប្តឹងទៅតុលាការអន្តរជាតិត្រឹមត្រូវរឿងកិច្ចការព្រំដែនពីព្រោះយើងបញ្ជាក់ថាថៃឈ្លានពានប្រើអំណាចឈ្លានពានទឹកដីយើងទី1ទី2ខ្ញុំសំណូមពរឲ្យរដ្ឋាភិបាលបញ្ចុះបញ្ចូលសមាគមអាស៊ានមួយទាំងមូលដើម្បីឲ្យគេទទួលស្គាល់ថាថៃឈ្លានពានដូចយើងមានក្នុងដៃស្រាប់ដូចយួននេះជាមិត្តវៀតណាមណាឡាវម៉ាឡេស៊ីឥណ្ឌូនេស៊ីប៉ុន្តែឥឡូវក៏លុនឆែកបងណាក៏លុនឆែកគេមើលទៅឃើញអាសាបងប្អូនសេចក្តីថ្លៃថ្នូរនាយករដ្ឋមន្ត្រីថៃណាមិនបានជាត្រូវសារនាយករដ្ឋមន្ត្រីបែកធ្លាយមិនឬលេងសើចទេបងប្អូនលោកលេខប្រទេសនេះប្រកាសសង្គ្រាមជាមួយគ្នាណាបានគេបែកទម្លាយសារសូម្បីតែសារដូណាល់ត្រាំឯសារពូទីនពួកគេមិនបែកធ្លាយទេគេសុកចិត្តយកមកធ្វើជាសារព័ត៌មានអំពីខ្លឹមសារណាហ៊ុនសែនបើសិនជាគាត់យកសារព័ត៌មានបានគាត់ថាខ្ញុំបានទូរស័ព្ទណែដូចហ៊ុនម៉ាណែតគាត់ធ្វើត្រូវលើកមុនត្រូវខ្ញុំថាត្រូវចំណុចហ្នឹងគាត់ទូរស័ព្ទទៅម៉ាឡេស៊ីទោះគាត់និយាយចំណុចណាក៏ដោយគាត់និយាយអីផ្សេងខុសពីការរីខុសពីការរាយការណ៍របស់គាត់ដែរប៉ុន្តែជាចំណុចត្រូវគាត់ថាខ្ញុំបានទូរស័ព្ទទៅណាសឹមសុជាតិអាអឺនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាហើយបានសន្ទនាអំពីកិច្ចការអាស៊ាននិងកិច្ចសហប្រតិបត្តិការផ្សេងផ្សេងអាហ្នឹងត្រូវខ្ញុំបានទូរស័ព្ទទៅគាត់ថាអញ្ចឹងបាទណាហើយគាត់និយាយអំពីសង្ខេបខ្លឹមសារដែលគាត់និយាយជាមួយអាន់វ៉ាអ៊ីប្រាហ៊ីមត្រូវហ៊ុនសែនក៏អាចដូចគ្នាដែរខ្ញុំបានតំណាក់តំណងជាមួយអឺថងឋាននាយករដ្ឋមន្ត្រីថៃវិភាគទីទាំងពីរខ្ញុំនិងថៃបានពិភាក្សាគ្នារឿងបើកបិទព្រំដែននៃខ្ញុំបានស្នើឲ្យថៃបើកមិនបើកព្រំដែនវិញដើម្បីទទួលបានការនាំចូលអានេះគាត់និយាយសារព័ត៌មានដែរជាសេចក្តីថ្លៃថ្នូរប៉ុន្តែបើបែកធ្លាយចប់ហើយបងប្អូនអានេះជារឿងប្រទេសជាតិណាជារឿងប្រទេសជាតិអញ្ចឹងបានខ្ញុំថាអត់មានមធ្យោបាយអីយើងប្រើទាំងអស់តបក៏យើងត្រូវតែប្រើការពារទឹកដីយើងមិនអាចថយបានទេហើយរឿងប្តឹងទៅតុលាការអន្តរជាតិក៏ត្រូវតែរក្សាវាមិនអាចដកថយបានទេទី2ទី3រឿងបញ្ចុះបញ្ចូលសហគមន៍អាស៊ានឲ្យទទួលស្គាល់ថាថៃឈ្លានពានដើម្បីកែប្រែសហគមន៍អាស៊ានប្រទេសទាំង10ហ្នឹងឲ្យទៅជាដែនដីសុវត្ថិភាពទាំងអស់ដើម្បីរួមគ្នាជួយភូមិវិញឥឡូវបើយើងទៅជាអញ្ចឹងដែរយើងកិច្ចដើរតួជាអ្នកដោះស្រាយនេះដើរតួជាអ្នកសម្របសម្រួលបញ្ហាអីច្រើនដែរដល់ទៅពេលចឹងទៅមិនដឹងនិយាយថាម៉េចទេប៉ុន្តែប៉ុន្តែនៅខ្ញុំជំហរនឹងទស្សនៈរបស់សូនារាណាគេខ្ញុំចង់ឃើញប្រទេសអាស៊ានដូចអឺរ៉ុបប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជនផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់សុកកាញ់អញ្ចឹងអឺដោយសារតែពេលវេលាមានកំណត់ យើងអត់ចូលទៅដល់សំណួរចម្លើយទេហើយខ្ញុំក៏និយាយច្រើនដែរយើងបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមបញ្ចប់អរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមដល់ចប់ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតដែលវិដាគឹមទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែកស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមែនតែនស្ដាប់ហ៊ុនសែនកើតរោគចិត្តចាញ់ក្មេងកតិបណ្ឌិតទៅចាប់ធ្វើបាបឪទូរទស្សន៍សូនតារាប្រុសមកស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី។